ôn ai chui bị chuyện mua hay nó tì tăng này ôn máu mau vì tì tăng là đấy ôn mau vì khai bông mông sọc nhà cái thành phố mùng ở sâm ra bạc ra chừng ngư ôn dạy phê của man Nam thôi và kết mà đọc về 4 ឆ្នាំ ជាងហើយហើយសម្រាប់ពេលថាបបវិសោធក្នុងការព្យាបាលថាបើនិយាយពីគិតទៅឆ្នាំហើយជាព្យាបាលប្រហែលមុខហើយមើលទៅឆ្នាំ3 មុខដែរទៅ3 4មុខទេហ៎តែវាត្រូវអត់ត្រូវ3 4មុខតិចណាពួកខ្ញុំធ្លាប់ជួបអ្នកជំងឺខ្ញុំអ្នកខ្លះលើកមកអាកន្លះBប្រតិផលឆ្នាំស្អីៗក៏មានដែរប៉ុន្តែកាត់3 4ឆ្នាំព្យាបាល3 4មុខអញ្ចឹងនៅអស់លុយតិចឡើយទេអត់ត្រូវអ្នកជំងឺខ្ញុំអ្នកខ្លះបើនិយាយទៅអ្នកខ្លះអស់ 4 5 ពាន់អ្នកខ្លះអស់ 10000 ជាងក៏ព្យាបាលទៅដងបានហ្នឹងអញ្ចឹងដោយសារតែកូនក្មេង 4 ឆ្នាំអញ្ចឹងជំងឺក៏មិនទាន់ធ្ងន់ធ្ងរខ្លាំងដែរអញ្ចឹងការចំណាយលុយទៅតិចដែរប៉ុន្តែសម្រាប់មនុស្សចាស់វិញអ្នកកើត20 30 ឆ្នាំទៅចាយលុយមិនតិចពីខ្ទង់ពាន់នឹង10000ទេអញ្ចឹងសម្រាប់ការមកព្យាបាលនៅទីខ្ញុំនេះខ្ញុំទទួលការហូបចុកនៅកន្លែងស្នាក់នៅអញ្ចឹងជាដំបូងខ្ញុំសូមអធិស្ឋានបើសិនមានការហូបចុកឬកន្លែងស្នាក់នៅអីមិនសមរម្យអញ្ចឹងបងមកបងមកពីខាងខេត្តត្បូងឃ្មុំអញ្ចឹងឯនេះស្ទើរខ្ញុំទៅព្យាបាលអ្នកជំងឺនៅត្បូងឃ្មុំវិញដែរអាយុ85អញ្ចឹងក៏សូមប្រាំទៅបងប្អូនអ្នកកើតជំងឺរោគបាតណាបងប្អូនមើលនៅក្នុង page ខ្ញុំទៅសិស្សខ្ញុំទៅព្យាបាលអ្នកជំងឺនៅត្បូងឃ្មុំម្សិលមិញនេះអាយុ85ឆ្នាំគាត់នៅតែព្យាបាលឡើយទេអញ្ចឹងហើយបងប្អូនដែលមានជំងឺមកព្យាបាលទៅខ្មាស់គាត់អាយុ80ជាងហើយគាត់នៅតែព្យាបាលហើយបងប្អូនខ្លះអីអូគ្មានពេលទេលោកគ្រូឆ្ងាយណាស់ផ្ទះលោកគ្រូឆ្ងាយណាស់គេទៅព្យាបាលដល់ក្រៅប្រទេសមែនទេគេហ៊ានទៅវាកាត់ដល់វៀតណាមគេមានលុយទៅគេមានពេលទៅហើយយើងមានលុយហើយតែគាត់តែមកព្យាបាលអត់ផ្ទះគ្រូហ្នឹងឆ្ងាយពេកនៅស្រុកខ្មែរណាឥឡូវនេះចំណាយពេលតែមួយថ្ងៃទេអញ្ចឹងបងប្អូនចាំតាមដានវីដេអូបន្តទៀតបាទអរគុណច្រើន